បាទខ្ញុំសូមបងប្អូនស្វាគមន៍ជួបគ្នាជាថ្មីតាមរយៈកម្មវិធីរៀនមេរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះគឺយើងនឹងសិក្សាមេរៀនរបស់យើងជាបន្តទៀត Welcome to our English lesson on YouTube ហើយអ្វីដែលយើងនឹងត្រូវសិក្សាថ្ងៃនេះគឺយើងសិក្សាទៅលើពាក្យមួយចំនួនដែលទាក់ទងជាមួយនឹង restaurant នេះ at the restaurant ហ្នឹងគឺមានន័យថានៅឯភោជនីយដ្ឋានអញ្ចឹងពាក្យ at ហ្នឹងប្រែនៅឯ the restaurant មានន័យថាភោជនីយដ្ឋានបងប្អូនអានថា restaurant at the restaurant នៅឯភោជនីយដ្ឋានអញ្ចឹងគឺយើងសិក្សាទៅលើពាក្យទាំងឡាយណាដែលទាក់ទងជាមួយនឹងភោជនីយដ្ឋានការសាកសួរភោជនីយដ្ឋានឯផ្សេងៗណាអូខេអញ្ចឹងក្នុងនេះគេដាក់ថាម៉េច Hi everybody សួស្តីអ្នករាល់គ្នា in this lesson នៅក្នុងមេរៀននេះ we going to talk about restaurant ពួកយើងនឹងនិយាយអំពីភោជនីយដ្ឋានអញ្ចឹងពាក្យ Hi សួស្តីeverybody នឹងអ្នករាល់គ្នាឬក៏មនុស្សគ្រប់គ្នា in this lesson នៅក្នុងមេរៀននេះ we going to មកពីពាក្យ we are going to តែគេសរសេរកាត់នេះ are ហ្នឹងទៅជាបតក er ណាអញ្ចឹងប្រែថានឹង we going to ប្រែថាពួកយើងនឹង talk about ប្រែថានិយាយអំពី restaurant ភោជនីយដ្ឋានអូខេឥឡូវបងប្អូនអញ្ចឹងប្រយោគទី1គេដាក់ What are you looking តើអ្នកកំពុងតែមើលអ្វី What are you looking តើអ្នកកំពុងតែមើលអ្វី I'm looking for something to eat ខ្ញុំកំពុងតែមើលរបស់ខ្លះដើម្បីញ៉ាំអញ្ចឹងពាក្យ I'm looking for មានន័យថាខ្ញុំកំពុងតែរកមើលណាអញ្ចឹងពាក្យ look for នឹងប្រែរកមើលវាមកពីពាក្យlook for វាមកពីពាក្យ find ដូចវាស្មើពាក្យ findមករកមើលស្វែងរកមើល I'm looking for ខ្ញុំកំពុងតែរកមើល something របស់ខ្លះ to eat ដើម្បីហូប May I help you តើខ្ញុំអាចជួយលោកបានទេឬក៏បងប្អូនប្រែថាតើអ្នកមានការអ្វីក៏បានដែរអញ្ចឹងខ្ញុំសូមប្រាប់ថានៅសន្ទនានេះវាមិនមែនជាសន្ទនាតាមសាច់រឿងទេគឺគ្រាន់តែជាការយកពាក្យតាក់ទងមួយភោជនីយដ្ឋានមកបកប្រែជាភាសាខ្មែរណាMay I help you ប្រែថាតើលោកមានការអ្វីឬក៏តើអ្នកមានការអ្វីឬក៏បកប្រែន័យត្រង់តើខ្ញុំអាចជួយអ្វីដល់អ្នកបាន I like chicken soup and a bowl of rice I like chicken soup ខ្ញុំត្រូវការសម្លសាច់មាន់ហើយនឹងបាយមួយចានអញ្ចឹងពាក្យថា I like ហ្នឹងគឺមានន័យថា I would like គេសរសេរកាត់ណា I would like គេសរសេរកាត់គេដាក់បតក D ហ្នឹងគឺមកពីពាក្យ would I would like ខ្ញុំត្រូវការបើគេអានកាត់ I like ខ្ញុំត្រូវការ chicken soup សម្លសាច់មាន់អញ្ចឹងពាក្យ chicken ហ្នឹងគឺមានន័យសាច់មាន់ soup ហ្នឹងគឺសម្លខ្មែរយើងចំណាំនិយាយ soup ហ្នឹងឲ្យទៅពួកសម្លគឺគេប្រើពាក្យ soup chicken soup សម្លសាច់មាន់ and a bowl of rice និងបាយមួយចានអញ្ចឹងពាក្យ bowl ហ្នឹងគឺមានន័យថាចាន rice ហ្នឹងបាយ and a bowl of rice នឹងបាយមួយចាន What are you looking តើអ្នកកំពុងរកមើលអ្វីអូខេ What are you looking តើអ្នកកំពុងរកមើលអ្វីឬក៏តើអ្នកកំពុងមើលអ្វី I'm looking for something to eat អូខេខ្ញុំកំពុងរកមើលរបស់ខ្លះដើម្បីញ៉ាំ May I have you តើខ្ញុំអាចជួយអ្វីដល់អ្នកបាន I like chicken soup ខ្ញុំត្រូវការស៊ុបសាច់មាន់ and a bowl of rice ហើយនឹងបាយមួយចាន Hello What can I do for you sir អូខេសួស្តីតើខ្ញុំអាចធ្វើអ្វីសម្រាប់លោកបាននេះអញ្ចឹងគឺវាស្មើនឹងពាក្យ May I have you នេះពាក្យ May I have you ឬក៏បងប្អូនអាចនិយាយថា Hello សួស្តី What can I do for you sir What can I do for you ប្រែថាតើលោកត្រូវការអ្វីតើលោកមានការអ្វីដូចគ្នាណាវាស្មើពាក្យ May I have you អូខេអញ្ចឹងខ្ញុំគ្រាន់ប្រាប់ថាមេរៀននេះគឺវាមិនមានសាច់រឿងនៃការសន្ទនាទេគ្រាន់តែជាការលើកពាក្យដែលតាក់ទងមួយភោជនីយដ្ឋានហ្នឹងយកមកបកប្រែជាភាសាខ្មែរយកមកបង្ហាញណាអញ្ចឹង Hello សួស្តី What can I do for you តើខ្ញុំអាចធ្វើអ្វីសម្រាប់លោកបានមែនទេតើលោកត្រូវការអ្វីតើអ្នកត្រូវការអ្វី Sir ហ្នឹងគឺលោកណាលោកសំដៅលើមនុស្សប្រុស I'm so hungry ខ្ញុំឃ្លានខ្លាំងណាអញ្ចឹងពាក្យ hungry ឃ្លានដល់ so នឹងវាស្មើពាក្យ very ណាស់ I'm so hungry ខ្ញុំឃ្លានខ្លាំងណាស់ I like something to eat ខ្ញុំត្រូវការរបស់ខ្លះដើម្បីញ៉ាំអូខេអញ្ចឹងនៅពេលបងប្អូនចូលភោជនីយដ្ឋានបងប្អូនអាចប្រើពាក្យនឹងបានណា
ឬក៏ I looking for something to eat នឹងខ្ញុំរកមើលរបស់ខ្លះញ៉ាំក៏បានឬក៏ I'm so hungry ខ្ញុំឃ្លានណាស់ I like something to eat ខ្ញុំត្រូវការរបស់ខ្លះដើម្បីញ៉ាំ What would you like តើអ្នកត្រូវការអ្វី What would you like តើអ្នកត្រូវការអ្វីឬក៏តើលោកត្រូវការអ្វី I'm thirsty ខ្ញុំស្រេកទឹកណា I need some cold water to drink ខ្ញុំត្រូវការទឹកត្រជាក់ខ្លះដើម្បីផឹកអញ្ចឹងពាក្យ thirsty ហ្នឹងគឺស្រេកទឹកបើសិនជាបងប្អូនស្រេកទឹកណា I'm thirsty ខ្ញុំស្រេកទឹក I need some cold water to drink ខ្ញុំត្រូវការអញ្ចឹងពាក្យ need ហ្នឹងគឺត្រូវការcold water ទឹកត្រជាក់ cold នឹងត្រជាក់ cold water ទឹកត្រជាក់ខ្លះ some ខ្លះ to drink ដើម្បីផឹក anything else តើត្រូវការអ្វីទៀតទេ anything else តើត្រូវការអ្វីទៀតទេអញ្ចឹងពាក្យ anything else តើត្រូវការអ្វីទៀតទេ That's all thanks That's all ប្រែថាប៉ុណ្ណឹងគឺអស់ហើយ thanks អរគុណ That's all ប៉ុណ្ណឹងគឺអស់ហើយ thanks អរគុណ You're welcome មិនអីទេណាមិនអីនោះទេ You're welcome Excuse me Is there any restaurant near here Excuse me ខ្ញុំសុំទោសតើមានភោជនីយដ្ឋាននៅជិតនេះទេ Excuse me ខ្ញុំសុំទោស Is there តើមាន any restaurant ភោជនីយដ្ឋានខ្លះ near here នៅជិតនេះទេអញ្ចឹងពាក្យ near នឹងប្រែថានៅជិត near here នៅជិតនេះ Excuse me ខ្ញុំសុំទោស Is there any restaurant near here តើមានភោជនីយដ្ឋានខ្លះទេនៅជិតនេះ Yes បាទឬក៏ចាស់អញ្ចឹងទៅណា There is one restaurant មានភោជនីយដ្ឋានមួយអញ្ចឹងពាក្យ one មួយ restaurant ភោជនីយដ្ឋាន There is នឹងប្រែថាមាន There is one restaurant មានភោជនីយដ្ឋានមួយ on the corner of this road នៅលើផ្លូវកាច់ជ្រុងណានៅលើកាច់ជ្រុងនៃផ្លូវនេះអញ្ចឹងពាក្យ corner នឹងប្រែថាផ្លូវកាច់ជ្រុងឬក៏កាច់ជ្រុង of នៃ this road នៃផ្លូវនេះអូខេ Where can I find a good restaurant តើខ្ញុំអាចស្វែងរកភោជនីយដ្ឋានល្អមួយនៅណាអូខេបងប្អូនអាចសួរនេះគឺពាក្យទាក់ទងជាមួយនឹងការសួររកភោជនីយដ្ឋានណានេះបងប្អូនអាចសួរអញ្ចឹងបានណា Where can I find a good restaurant តើខ្ញុំអាចស្វែងរកឃើញអាហារភោជនីយដ្ឋានដែលឆ្ងាញ់មួយនៅកន្លែងណាណាតើខ្ញុំអាចស្វែងរកឃើញភោជនីយដ្ឋានឆ្ងាញ់នៅកន្លែងណា Please go straight ahead សូមមេត្តាទៅមុខត្រង់អញ្ចឹងពាក្យ please សូមមេត្តា go straight ahead នឹងប្រែថាទៅមុខត្រង់ You will see it on the right អ្នកនឹងឃើញវានៅខាងស្ដាំដៃអូខេអញ្ចឹងពាក្យថាពាក្យ go straight ហ្នឹងមានន័យទៅមុខត្រង់ហ្មង go straight ahead ហ្នឹងទៅមុខត្រង់ You will see it អ្នកនឹងឃើញវាណាវានឹងប្រែនឹង on the right នៅខាងស្ដាំ Could you recommend me a good restaurant Could you recommend me a good restaurant តើអ្នកអាចផ្ដល់ជាគំនិតឬក៏ផ្ដល់ជាយោបល់ដល់ខ្ញុំបានទេថាអំពីភោជនីយដ្ឋានល្អភោជនីយដ្ឋានល្អហ្នឹងគឺសំដៅលើភោជនីយដ្ឋានដែលឆ្ងាញ់ធ្វើម្ហូបឆ្ងាញ់ណាស្តង់ដារអូខេអញ្ចឹង good restaurant អញ្ចឹងកាលណាគេប្រើពាក្យ recommend គឺបងប្អូនឲ្យគេផ្ដល់ជាយោបល់ឲ្យដោយសារយើងអត់សូវដឹងណាអញ្ចឹងបងប្អូនសុំគេឲ្យគេផ្ដល់ជាគំនិតយោបល់ឲ្យយើងបើសួរអំពីភោជនីយដ្ឋានហ្នឹងចង់សួរថាតើភោជនីយដ្ឋានមួយណាសូមអ្នកជួយប្រាប់ផងហ្នឹងណាពាក្យ recommend ហ្នឹងមានន័យថាឲ្យគេផ្ដល់ជាគំនិត Could you recommend me តើអ្នកអាចផ្ដល់ជាគំនិតផ្ដល់ជាយោបល់ដល់ខ្ញុំបានទេ a good restaurant អំពីភោជនីយដ្ឋានល្អភោជនីយដ្ឋានឆ្ងាញ់ហ្នឹង What kind of restaurant you are looking for What kind of restaurant តើភោជនីយដ្ឋានប្រភេទណាដែលលោកឬក៏ដែលអ្នកកំពុងតែស្វែងរកអញ្ចឹងពាក្យ kind ហ្នឹងប្រភេទ What kind of restaurant តើភោជនីយដ្ឋានប្រភេទណាប្រភេទអ្វី Are you looking for ដែលអ្នកកំពុងស្វែងរកមើល Khmer restaurant ភោជនីយដ្ឋានខ្មែរ restaurant Yes there is a good restaurant next to the traffic light Yes but there is a good restaurant មានភោជនីយដ្ឋានល្អមួយ next to ជាប់នឹង the traffic light ជាប់ទៅនឹងភ្លើងចរាចរណ៍អញ្ចឹងពាក្យ next to ប្រែជាប់នឹងណា the traffic light ប្រែថាភ្លើងចរាចរណ៍ traffic ហ្នឹងគឺចរាចរណ៍ light ហ្នឹងភ្លើង
បូកជួយគ្នាភ្លើងចរាចរណ៍ពាក្យ next to នោះនៅជាប់នឹងអូខេ Is there a reasonable restaurant near here Is there a reasonable restaurant near here តើមានភោជនីយដ្ឋានដែលសមរម្យនៅជិតនេះទេអូខេអញ្ចឹងគឺនេះគឺរបៀបនៃការសួរភោជនីយដ្ឋានបើសិនជាបងប្អូនអត់ដឹងណា Is there a reasonable restaurant តើមានភោជនីយដ្ឋានដែលសមរម្យនេះនៅជិតនេះទេអញ្ចឹងពាក្យ reasonable គឺមានន័យថាដែលសមរម្យដែលសមល្មមដែលមិនថ្លៃពេកដែលមិនថោកពេកណាកាលណាគេប្រើពាក្យ reasonable គឺវាថាវាមិនល្មមណាពាក្យ reason ហ្នឹងគឺហេតុផល reasonable ដែលមានហេតុផលប៉ុន្តែបើប្រើជាមួយរបស់របរមានន័យថារបស់ហ្នឹងគឺវាល្អសមរម្យល្មមអាចទូយកបានណា Is there a reasonable restaurant តើមានភោជនីយដ្ឋានដែលសមរម្យល្មមនេះហ៊ានជិតនេះទេ No there isn't ទេមិនមានទេ No there isn't ទេមិនមានទេអូខេអញ្ចឹងបងប្អូនមេរៀនសន្ទនាទាក់ទងជាមួយនឹងការរៀនភាសាអង់គ្លេសរបស់យើងប៉ុណ្ណឹងគឺដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនាមេរៀនរបស់យើងខ្ញុំបើសិនជាបងប្អូនពេញចិត្តមេរៀនរបស់យើងខ្ញុំសូមបងប្អូនជួយចុច Subscribe ចុច Share ម្នាក់មួយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនក្រោយៗទៀតបាទសូមអរគុណ